luôn. នៅផ្សារនេះគឺមានលក់ហូវាយអវ៉ាន់ជាច្រើនចាប់ដាក់ចេះបងเนาะខ្ញុំថាអូនឥឡូវខ្ញុំចង់ហ្នឹងហើយខ្ញុំឃើញមនុស្សអ៊ូអរច្រើន